នៅក្នុងបេសកកម្មថ្ងៃទី3លើទឹកដីអូស្ត្រាលីសម្តេចធិបតីហ៊ុនម៉ាណែតមូលមតិជាមួយសមាភិក្រីហ្វីលីពីនជំរិញឧស្សាហកម្មទេសចរចាប់ប្រម្ពាត់ទូតរដ្ឋសេនីគុជនបេសកកម្មថ្ងៃទី3របស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងឱកាសចូលរួមកិច្ចប្រជុំគំពូលពិសេសអាស៊ានអូស្ត្រាលីសម្តេចបានជួបជាមួយលោកប្រធានាធិបតីហ្វីលីពីន Ferdinand Marcos ក្នុងជំនួប twe ភិក្ខីនិងពិភិសាការងារនៅទីក្រុងម៉ែលប៊ុននាថ្ងៃទី4ខែមីនាឆ្នាំ2024ក្នុងជំនួបនោះថ្នាក់ដឹកនាំទាំងពីរបានយល់ព្រមស្វែងរកដំណាក់ទំនងវិស័យទេសចរណ៍បន្ថែមទៀតយោងតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យដំណាក់ទំនងប្រធានាធិបតីហ្វីលីពីនមេដឹកនាំនៃប្រទេសសមាជិកអាស៊ានទាំងពីរបានមូលមតិគ្នាដោះស្រ័យការតភ្ជាប់ជុំក្នុងអំឡុងពេលនៃប្រជុំ twe ភិក្ខី ជាពិសេសដើម្បីចម្រាញ់ឧស្សាហកម្មទិសជោក៏ដូចជាពាណិជ្ជកម្មនិងការវិនិយោគសម្តេចថាបតីហ៊ុនម៉ាណែតបានមានប្រសាថាសម្តេចមានក្តីសមមណួក្នុងការពិភាក្សាអំពីការតពជុំនិងការបង្កើនចំនួនភ្នៅទិសជោពីកម្ពុជាទៅប្រទេសហ្វីលីពីននិងពីហ្វីលីពីនមកកម្ពុជាសម្តេចថាបតីបានប្រាប់លោកមកកុសថាឥឡូវនេះយើងមានជើងហោះហើរត្រង់៥ដងពីកម្ពុជាទៅអាកាសយានដ្ឋានអន្តរជាតិរទិនីម៉ានីលហើយមានលទ្ធភាព ក្នុងការបង្កើនទឹដៅកម្ពុជាទៅទីក្រុងសេប៊ូមេដឹកនាំកម្ពុជារបស់នេះក៏បានគូបញ្ជាក់អំពីសក្តានុពលនៃវិស័យទេសចរថាកម្ពុជាទើបតែបោកដំណើរការអាកាសចរធានខេត្តស៊ីមរៀមហើយនឹងបោកមួយទៀតនៅរាជធានីភ្នំពេញនៅឆ្នាំក្រោយដូចឡែកលោកម៉ាកកូបានប្រាប់សម្ពាធគីកម្ពុជាថារដ្ឋាភិបាលហ្វីលីពីនបានចុះកិច្ចសន្យាមួយ ដើម្បីធ្វើទំនើបកម្មនិងបង្កើនប្រសិទ្ធភាពនៃអាកាសយានដ្ឋានរដ្ឋធានីម៉ានីលដែលត្រូវបានប្រងើកកន្តោយអស់ជាច្រើនឆ្នាំរដ្ឋាភិបាលក៏កំពុងអភិវឌ្ឍអាកាសយានដ្ឋានក្នុងតំបន់ផ្សេងទៀតឲ្យកាន់តែជិតកន្លែងទេសចរដើម្បីជំរុញឲ្យភ្ញៀវទេសចរមកកាន់ប្រទេសហ្វីលីពីនប្រធានាធិបតីហ្វីលីពីនរូបនេះបានលើកឡើងថាយើងក៏កំពុងតែលើកទឹកចិត្តការហោះហើរទៅកាន់អាកាសយានដ្ឋានក្នុងតំបន់ផងដែរខ្ញុំគិតថា នោះជាអ្វីដែលយើងកំពុងធ្វើបន្តគូដៅរបស់យើងខ្ញុំប្រកាសថាប្រជាជនហ្វីលីពីនឲ្យរួបទាំងខ្លួនខ្ញុំផងសិតតែចាប់អារម្មណ៍ចង់ទៅឲ្យធ្វើដំណើរកំសាន្តក្នុងប្រទេសកម្ពុជាលោកម៉ាកូសបានឲ្យដឹងបន្ថែមទៀតថាយើងមានការធ្វើដំណើរតិចតួចនៅឡើយទេខ្ញុំយល់ស្របទាំងស្រុងការពង្រីកជើងហោះហើរជាអត្ថប្រយោជន៍សម្រាប់ប្រទេសទាំងពីរខ្ញុំបើកចំហខ្លាំងណាស់សម្រាប់រឿងនោះយើងនឹងព្យាយាមមើលពេលខ្ញុំត្រឡប់មកវិញ តើប្រលៀនជនហោះក្នុងរបបណាខ្លះត្រៀមខ្លួនទទួលភញូទេសចរអន្តរជាតិហើយខ្ញុំនឹងរិះរាយប្រសិនបើយើងអាចបង្កើនទំហំនៃការផ្លាស់ប្ដូរទេសចរអ្នកធ្វើដំណើរនិងសំបីតាអាជីវកម្មក្រៅពីវិស័យទេសចរប្រមុខរដ្ឋទាំងពីរក៏មានឯកភាពជំរុញពាណិជ្ជកម្មអង្គការនិងពង្រឹងទំនេតំណងការពីជាតិផងដែរនៅក្នុងការបង្ហោះលើបណ្ដាញសង្គម Facebook លោកម៉ាកុសបានលើកសារសម្ដេចថាបុរីហ៊ុនម៉ាណែថា វិទ្យាកិច្ចពិភាក្សាដ៏តាក់ទាញជាមួយនឹងអ្នកដែលមានប័ណ្ណពិសោធន៍ឈ្មោះអូដមសេនីឯកដូចជាសម្តេចធិបតីហ៊ុនម៉ាណែតជាពិសេសអំពីកិច្ចសហប្រតិបត្តិការលើវិស័យការពេទ្យចិត្តរបស់យើងរួមគ្នាយើងនឹងបន្តធ្វើការលើការរក្សាសន្តិភាពនិងស្ថិរភាពក្នុងតំបន់ ចក្រពុបានចែកថាសម្ដេចធិបតីហ៊ុនម៉ាណែតនឹងមេដឹកនាំដទៃទៀតនៃសមាគមប្រជាជាតិអាស៊ានអាគ្នេដែលហៅកាត់ថាអាស៊ានកំពុងនៅទីក្រុងម៉ែលប៊ុនតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រីអូស្ត្រាលីអាន់តូនីអាល់បានីសសម្រាប់កិច្ចប្រជុំកម្ពុលពិសេសដើម្បីរំលឹកខួប50ឆ្នាំនៃតំណែងតំណងអាស៊ានអូស្ត្រាលី